ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ការសម្រាយសាច់រឿង anime នៅថ្ងៃនេះខ្ញុំនឹងធ្វើការសម្រាយនៅសាច់រឿង anime ថ្មីហើយអ្នកទាំងអស់គ្នាគឺបាន vote នៅក្នុង community ដែលខ្ញុំគឺបានផុសឲ្យអ្នកទាំងអស់គ្នា vote កាលពីម្សិលមិញអញ្ចឹងគឺខ្ញុំបានឃើញថាពីច្រើនគឺអ្នកទាំងអស់គ្នា vote ទៅលើរឿង anime មួយនេះឥឡូវនេះខ្ញុំនឹងធ្វើការមកសម្រាយទៅតាមសំណពរដែលអ្នកទាំងអស់គ្នា vote đấy ឥឡូវនេះកុំឲ្យស្ដាប់ខ្ញុំនិយាយវែងចាយយូរនឹងតោះចូលទៅកាន់សាច់រឿងរបស់យើងទាំងអស់គ្នាមកទៅផ្ដើមនៅសាច់រឿងរបស់យើងដំបូងនឹងគឺបានបង្ហាញឲ្យឃើញអំពីបរិសម្នាក់រួមជាមួយនឹងនារីម្នាក់ដែលពួកគេនឹងកំពុងតែឈរនិយាយគ្នាហើយពួកគេនឹងគឺបាននិយាយជាមួយនឹងគ្នាថាពួកយើងនឹងគឺដូចជាខានជួបគ្នាយូរហើយបន្តមកអ្នកទាំងពីរនាក់នឹងក៏បានហត់ទៅអោបគ្នាតែម្ដងពេលដែលពួកគេគឺរៀបនឹងចិត្តអោបគ្នាហើយក៏ស្ដាប់តែមាននារីម្នាក់គឺបានហៅទៅកាន់ឈ្មោះរូតហើយរូតនឹងគឺជាឈ្មោះរបស់បរិសម្នាក់នឹងហើយតាមការពិតទៅរឿងដែលបានកើតឡើងអំបញ្ញមិញនឹងគឺគ្រាន់តែជាការសម័យរបស់រូតតែប៉ុណ្ណោះមនុស្សស្រីដែលរូតគឺបានសម័យអំបញ្ញមិញនឹងគឺជាប្អូនស្រីរបស់គេហើយបន្តមករូតនឹងក៏ចាប់ផ្ដើមនិយាយអំពីប្អូនស្រីរបស់គេហើយប្អូនស្រីរបស់រូតនឹងគឺពិតជាមានជំងឺធ្ងន់ធ្ងរខ្លាំងណាស់រូតនឹងគឺត្រូវតែព្យាយាមរកប្រាក់ដើម្បីយកប្រាក់ទាំងអស់នោះគឺទៅព្យាបាលប្អូនស្រីរបស់គេមនុស្សស្រីដែលនាងគឺបានមកហៅឈ្មោះរបស់រូតមិញហ្នឹងគឺនាងមានឈ្មោះថានីនតមករូតក៏បាននិយាយសុំទោសទៅកាន់នីនអំពីរឿងកាលពីម្សិលមិញនៅការប្រយុទ្ធកាលពីម្សិលមិញហ្នឹងគេនឹងគឺធ្វើមិនបានល្អនោះទេនឹងថែមទាំងធ្វើឲ្យពួកគេនឹងគឺនឹងមិនទទួលបានអ្វីថែមទៀតតែនីននឹងក៏បាននិយាយទៅកាន់រូតវិញថាមិនអីនោះទេវានឹងគឺមិនមែនជាកំហុសរបស់រូតនោះទេរូតនឹងគឺពិតជាល្អខ្លាំងណាស់ដែលបានការពារគ្រប់គ្នាហើយក៏ថែមទាំងយកខែរបស់គេនឹងគឺមកការពារពួកគេថែមទៀតតែនាងគឺនាងបានកាត់សកលការពីម្សិលមិញហើយនាងក៏បានកាត់សកលថាការពីម្សិលមិញខែរបស់រូតគឺហាក់ដូចជាមានការថយចុះហើយបន្តមករូតក៏បាននិយាយទៅកាន់នាងថានឹងគឺមិនមែនទៅតែកាត់ឡើងការពីម្សិលមិញនោះទេហើយកម្លាំងខែរបស់ខ្ញុំគឺមានការថយចុះដោយមិនមានការជូនដំណឹងខណៈពេលដែលពួកគេកំពុងតែនិយាយគ្នាសុកៗនឹងភ្លាមនោះក៏សាប់តែមានអាប៉ែម្នាក់គឺបានដើរចូលមកដល់ទីនោះហើយឈ្មោះរបស់អាប៉ែហ្នឹងគឺមានឈ្មោះថាខៃក្លាសហើយបន្តមកអាប៉ែខៃក្លាសហ្នឹងក៏បានណែនាំនៅសមាជិកថ្មីពីរនាក់ទៀតហើយខៃក្លាសហ្នឹងគេក៏បាននិយាយថាពីពេលនេះទៅពួកគេទាំងពីរនាក់គឺនឹងក្លាយទៅជាសមាជិកនៃក្រុមវីរៈបុរសរបស់ពួកយើងហើយតែនិនគឺបានចេញមកហើយនិននឹងគឺបានតវ៉ាទៅកាន់ខៃក្លាភ្លាមៗតែម្ដងហើយនិននឹងគឺបាននិយាយថាវីរៈបុរសរបស់យើងគឺអនុញ្ញាតឲ្យមានសមាជិកត្រឹមតែ5នាក់ប៉ុណ្ណោះតែពេលដែលពួកយើងគឺជ្រើសរើសពួកគេទាំងពីរនាក់ចូលមកក្នុងក្រុមរបស់ពួកយើងសមាជិកនៃក្រុមរបស់ពួកយើងគឺនឹងមានសមាជិកដល់ទៅ7នាក់ហើយភ្លាមៗនោះក៏សាប់តែខៃក្លានឹងគឺបាននិយាយប្រាប់ទៅកាន់និនថាខ្ញុំនឹងធ្វើការបណ្ដេញនៅសមាជិករបស់ពួកយើងម្នាក់ដោយនោះគឺជារូតក៏បានសួរពីមូលហេតុថាម៉េចបានជាត្រូវបណ្ដេញគេចេញដល់មកខៃក្លាគឺបាននិយាយប្រាប់ទៅកាន់រូតថាឯងការប្រយុទ្ធការពីម្សិលមិញឯងនឹងគឺពិតជាធ្វើមិនបានល្អទេឯងនឹងគឺថែមទាំងបាត់បង់នៅកម្លាំងខែរបស់ឯងទាំងស្រុងថែមទៀតហើយនេះគឺជាមូលហេតុដែលយើងនឹងគឺនឹងត្រូវបណ្ដេញឯងចេញព្រោះក្រុមរបស់យើងឥឡូវនេះគឺនឹងមិនត្រូវការអ្នកដែលទន់ខ្សោយដូចជាឯងទៀតនោះទេហើយបន្តមកនេះក៏បានចេញមកនិយាយការពារទៅកាន់រូតហើយនេះនាងក៏បាននិយាយថាការប្រយុទ្ធការពីម្សិលមិញរូតនឹងគេក៏មានចំណែកនៅក្នុងការពារទៅកាន់ពួកគេផងដែរហើយគឺគ្មានហេតុផលណាដែលយើងនឹងគឺត្រូវបណ្ដេញគេចេញនោះទេហើយបន្តមកខៃក្លាសនឹងគេក៏បាននិយាយប្រាប់ទៅកាន់និនថារូតគេគឺពិតជាបានការពារទៅកាន់ពួកគេពិតមែនតែនៅពេលដែលគេនឹងគឺបានបាត់បង់នៅកម្លាំងខែរបស់គេពេលនោះហើយរូតនឹងគឺមិនអាចការពារទៅកាន់ពួកយើងដោយការវាយប្រហាររបស់បិសាចបាននោះទេហើយនេះនាងក៏បាននិយាយជំទាស់ទៅកាន់ខែក្លាសថាមិនគ្រប់ជំនាញទាំងអស់គឺសុទ្ធតែល្អនោះទេក៏មាននៅចំណុចខ្វះខាតបន្តិចបន្តួចផងដែរមកខែក្លាសគឺចាប់ផ្ដើមណែនាំនៅសមាជិកថ្មីប្រាប់ទៅកាន់ពួកគេនាងគឺអាចការពារទៅកាន់ពួកយើងបាននាងក៏ថែមទាំងល្អជាងរូតថែមទៀតថាមូលហេតុនេះហើយដែលខ្ញុំនឹងគឺនឹងត្រូវបណ្ដេញរូតចេញព្រោះដោយសារតែលើនេះពួកគេនឹងគឺមាននៅសមាជិកថ្មីដែលអាចការពារនៅចំនួនតំណែងរបស់រូតបានហើយតែមករូតគេក៏បាននិយាយទៅកាន់និនថាខ្ញុំគឺនឹងចាក់ចេញពីទីនេះពេលដែលរូតកំពុងតែដើរចាក់ចេញនឹងភ្លាមនោះក៏សាប់តែខៃក្រាសនឹងគឺបានដកដើរចេញពីខ្លួនរបស់រូតតែមកក៏ពេលខៃក្រាសនឹងក៏បាននិយាយនៅពាក្យសម្ដីដែលមើលងាយទៅកាន់រូតដែលគេនឹងគឺបាននិយាយថាឯងនឹងគឺគ្រាន់តែជាអ្នកការពារដ៏អាក្រក់ម្នាក់ប៉ុណ្ណោះតែមិនអាចសំបីតែប្រើប្រាស់ខែរបស់ឯងនឹងគឺបានត្រឹមត្រូវតែមកក៏ពេលខៃក្រាសនឹងក៏បានសើចចំអកទៅកាន់រូតហើយគេនឹងក៏បានដើរចាក់ចេញពីទីនោះបាត់ទៅដែលគ្រប់គ្នាគឺបានចាក់ចេញពីទីនោះអស់ហើយនឹងក៏បានដើរចូលទៅសួរទៅកាន់រូតថាតើលោកនឹងគឺសម្ដេចចិត្តនឹងចាក់ចេញពីទីនេះហើយមែនតើមករូតនឹងក៏បាននិយាយទៅកាន់នាងថាត្រូវហើយខ្ញុំគឺនឹងចាក់ចេញពីទីនេះខ្ញុំគឺនឹងធ្វើដំណើរទៅកាន់ស្រុកកំណើតរបស់ខ្ញុំតាមយ៉ាងទៀតខ្ញុំនឹងគឺនឹងព្យាយាមរកប្រាក់ហើយនឹងព្យាបាលទៅកាន់ប្អូនស្រីរបស់ខ្ញុំមកយើងកម្មដល់នៅក្នុងពេលល្ងាចពេលដែលរូតនឹងកំពុងតែអង្គុយនៅក្នុងទីក្រុងហើយរូតនឹងកំពុងតែគិតទៅដល់ពីសម្ដេចរបស់ខៃក្រាសដែលបាននិយាយមកកាន់គេកាលពីថ្ងៃមិញពេលដែលរូតកំពុងតែអង្គុយសុកនឹងនោះក៏សាប់តែគេនឹងគឺបានលឺអ្នកផ្សងព្រេងតែងដេកប្រមាណអ្នកដែលពួកគេនឹងកំពុងតែនិយាយអំពីការផ្សងព្រេងរបស់ពួកគេដើម្បីធ្វើដំណើរទៅកាន់ការរូតពេលដែលរូតក៏បានលើថាពួកគេទាំងអស់គ្នាគឺនឹងធ្វើដំណើរផ្សងព្រេងរបស់ពួកគេទៅកាន់ការរត់នឹងតែរូតនឹងគឺបានក្រោកឈរឡើងហើយគេនឹងគឺបានសុំពួកគេនឹងគឺធ្វើដំណើរទៅជាមួយហើយគេនឹងក៏ថែមទាំងសន្យាទៅកាន់ពួកគេទៀតថានឹងការពារទៅកាន់ពួកគេនឹងគឺបានល្អហើយមូលហេតុដែលរូតនឹងគឺបានសុំពួកគេនឹងគឺធ្វើដំណើរទៅជាមួយនឹងព្រោះដោយសារតែទឹកដីការរត់នឹងគឺនឹងធ្វើដំណើរទៅផ្លូវជាមួយគ្នាជាមួយនឹងទឹកដីស្រុកកំណើតរបស់រូតផងដែរ
มันต่อมองแนบทรงแปลงแรงดีประมาณเนี่ยนั่งกับการสู้การรูดท่ารูดนั่นคือมีแรงผลมันได้หรือจังกับการทัวเอารูดนั่นคือมีการแกงแต่มาดองรูดเดซาตายแรงระบอรูดนั่นคือจีเรงF ได้จีเรงกะจิงเกย์นกกระสับตายมีแนบทรงแปลงแรงดีมันเนี่ยคือการสกอร์แต่การรูดดาวนี้นั่นคือการเยท่านั่นห้าคือจีกรมแบบรอดแต่นี่คือการเคยไปได้หรือจังกับการทัวเอากรุ๊ปนี้นั่นคือมีการสบายใจหาโปเกนั่นกับการโยพร้อมตัวรูดนั่นคือหนังทัวดำนาเตยจมูกหนังโปเกพองได้โปเกเจอรูดนั่งดอกโปเกนั่นคือมาหนังท่ารูดนั่นคือมีแรง F เตย์ทำไปต่อมอโปเกต่างออกนี้นั่งกับการล้างจีรเตย์ดำใบทัวดำนาการตักได้การรอดไปได้โปเกคือการทัวดำนาเอาประมาณยกประมาณไกลกลายหมกนั่งจงจมมวยดาวโปเกนั่นคือการทัวดำนาดาวไม่จออัพคลังเหมือนเต้นสมัยตายเพลย์ทัวดำนานั่งก็เป็นการจออัพคลังหมดได้มาวีนั่นคือเปิดจิมีนพอวิบากในโครงการทัวดำนาครั้งหน้าไปได้โปเกกับปงตายทัวดำนาซอกนั่งเพลิมนกกระสับตายรูดนั่นคือเมียรำท่าโดยเจียมีนนามเนี่ยนั่นคือเนมกรเตระบอกโปเกตมกรูดกับการสำหรับจัดเอามาจากแต่นั่นคือชมนาตีนูตมกรูดกับการจอตเมอตามเนี่ยไอ้ดอกเกนั่นคือจังนั่งท่านั่นคือเนมกรเตระบอกเกตมกเนเป็นอารูดกับการอาโจตเมอนั่งเกนั่งกับการเคยจากการคอมเมนต์อะไรมาเนี่ยกับเปเตอร์คอมเมนต์อะไรนั่นคือมันเป็นเชียร์พวกใบไซน์ในเตะได้นี่คือเชียร์ทิสโก้ณเป็นคนไอ้กระสับตายมีใบไซน์ปูอย่างทอมคลังเหมือนเต้นได้เวนั่นคือการบังคับครูนเนตีนูได้อาใบไซน์ปูอย่างทอมนู้คือเดือบดังวีบหาจากการกรมแนบทรงเปรย์หายนกกระสับตายรูดนั่นคือการเจจากการอาใบไซน์ปูมนุษย์ได้ทัวอาวีนั่นคือมาสำนักมาการรูดเว้นใบไซน์ปูอย่างทอมมนุษย์วีกับการบางการวีบหาจากการรูดได้เวนั่นคือการปลูกปืนระบบวีจากการรูดใต้เฟรมนกกระเตบการรูดนั่นคือการปราบปรามในคายระบบเกกาเปียใต้คายระบบรูดนั่นคือเป็นการทอยจอในกำลังคลังเหมือนเต้นทัวอาคายระบบเกนั่นคือหาโดยจิมนาตกตัวบานเตเป็นนกกระสับตายอาใบไซน์ปูอย่างทอมนั่นกับการบางการวีบหาจากการรูดบ้านทัวรูดนั่นคือบางเตียตะบกจมวยหนังดามเชยแต่รูดกับการดูครูนระบบเกตเลิศได้นั่งกระสับตายเกนั่นคือบานนักเคยแต่ดอกโอนใส่ระบบเกตมกรูดกับการชี้ยืมกราบชาวล่างหอยเกนั่นกับการเยตการครูนแอนท่านั่นคือหนึ่งมันเตอร์เป็นจอชีวระบบช่องเนตีนินูเต้ทำต่อมกรูดกับการเยตการกรมแนบทรงเปรย์ท่าอาโปเกต่างออกนี้นั่นคือชี้ยืมเราอาการละอ่อนในขนมกาวีบหาการไปสายปูมนุษย์เตอร์ต่อมกรูดกับการเยตการโปเกท่าอาโปเกนั่นคือชี้เจตเลิศครูนไอต่อมกรูดกับการรถสำนักการไปสายปูมนุษย์ไปเราอาการละอ่อนเอาปูแนบทรงเปรย์นั่นคือวีบหาการไปสายปูมนุษย์บ้านเอาในเปได้ไปสายปูมนุษย์คือวีบหาการรูดนั่งรูดกับการปราบปรามในคายกาเปียระบบเกกาเปียครูนไอเปได้มีอาการละอ่อนนั่งรูดกับการเอากรมแนบทรงเปรย์นั่นคือโจมกวีบหาการไปสายปูมนุษย์มันต่อมกรมแนบทรงเปรย์กับการรวมลายเนี่ยหนังบานบากาวีบหาการไปสายปูมนุษย์เปได้กรมแนบทรงเปรย์กับการวีบหาการไปสายปูมนุษย์หายบ้านทั่วเอาไปสายปูคือหนึ่งซอตายกาวีบหาจงกราระบบเวปนอต่อมกไปสายมนุษย์วีกับการบากาวีบหาการรูดนั่นคือเธอบานรูดนั่นคือการปราบปรามในคายกาเปียระบบเกหายบานกาเปียครูนไอมันต่อมกรูดกับการใส่เอากรมแนบทรงเปรย์ออกนี้นั่นคือการบากาวีบหาการไปสายปูแนบทรงเปรย์ปูเกกับการปราบปรามในจำนวนระบบปูเกเรียนคล้วนหายบานโจเตอร์ประโยชน์จมวยนั่งไปสายปูมนุษย์จงกราปูเกนั่งกับอายุชนะการไปสายปูมนุษย์บ้านมอบบนต่อปีการประโยชน์เนี่ยระบบปูเกคือเติมมาเป็นจอบนั่งทับตายรู้นั่งกับบานดาโจตะขนมเปรย์ดับเบิลไฟดอกในเรเตสกอมแนนูเปได้รู้กับบานจูปเตจมวยนั่งในเรมันนูหายนั่งกับบานในเยตการเนียงท่าเนียงคือหนึ่งเพื่อดำนาตการตีนาบนต่อเตี้ยบนต่อมกเนียงกับบานในเยปราบตการรูดท่าชมนั่งคือมีกันลายดับเบิลเพื่อดำนาตเตียนโนเต้ต่อมกรูดเกกับบานเยตการเนียงท่าเนียงนั่งคือหนึ่งเพื่อดำนาเตยจมวยนักชมได้หรือเต้บนต่อมกรูดเกกับบานหดได้ระบบเกตการเนียงในเรมันนูกับบานจับได้ระบบรูดหายเนียงนั่งกับบานกราบชอล่างต่อมกรูดกับบานในเยตการในเรมันนูท่าการสมเด็จเปรบอลเนียงคือหาโดยเชียร์ให้ดังจ่าให้เรื่องนกพงนั้นก็จับตายมาจากแต่กับบานหมกดอนหายก่อนนั่งกับบานเยปราบตการปูเกท่าต้องคอมมินเนอร์สมเด็จเปรมือชดพงได้มันต้องมองจากแต่กับบานปโกนเนอร์สมเด็จแกมนุษย์เอาตการเนียงต้องมองรูดบานอนุญาตเอาในเรื่องนั้นก็คือเติร์พลาสมเด็จเปรบอลเนียงนักรำมอยู่การมาดอนในไงสายล่างอาวินั่งคือดอนเปรได้รูดดูจมวยนั่งกรมแนบทรงเปรนั่งคือนั่งเตยบ่มใบเพลิดนี้ให้มกกรมแนบทรงเปรแรงดีนั่งปูเกกับบานสู่ตการรูดท่ารูดคือนั่งถวยดำนาตการตีหน้าเอาตารูดนั่งคือนั่งโจจมวยนั่งกรมระบบปูเกได้หรือเตะเอามันต้องมกรูดนั่งเกกับบานเยออกกลตการตักเชิดระบบปูเกใต้รูดนั่งกับบานปะเดสายตการปูเกปูการสนาสมระบบปูเกนั่งได้อนุญาตเอาเกนั่งคือโจจมวยนั่งกรมแนบทรงเปรระบบปูเกเอากระมกกรมแนบทรงเปรรูดจมวยนั่งรูดปูเกก็บานใบเพลิดนี้เอาจำนายไอในริมแนวโน้นเนี่ยกับบานเปิดดำนาเตยจมวยนั่งรูดพังได้เอามันต้องมกปูเกแต่งปีนั่งกับบานเปิดดำนาเตยจมวยนั่งนี้ขณะไปนาปูเกกับปงแต่เปิดดำนาซอกนั่งนกกระสับตายรูดนั่งกดจับดามนายน้องครูนตะกันในริมแนวโน้นดาวเกนั่งกับบานนายน้องครูนท่าเกนั่งคือมีจมวยท่ารูดเอามันต้องมกรูดกับบานโซตะการชมวยบอลยังเว้นแต่ในนั่งคือมีชมวยไว้ได้ใต้ในริมแนวโน้นกับบานชมในเงียบหามันต้องมกเนี่ยกับบานใหญ่ท่าชมนั่งคือมีชมวยนุเต้ไปได้รูดกับบานเลยท่า
នាងគឺគ្មានឈ្មោះបែបនេះពេលដែលនាងគឺគ្មានឈ្មោះបែបនេះវានឹងគឺពិតជាវិបាកនៅក្នុងការហៅខ្លាំងណាស់ប៉ុន្តែចាប់ពីពេលនេះទៅនាងគឺនឹងមានឈ្មោះហើយខ្ញុំគឺនឹងដាក់ឈ្មោះឲ្យនាងថាលុនណាហើយមូលហេតុដែលរូបនឹងគឺបានដាក់ឈ្មោះឲ្យនាងគឺឈ្មោះលុនណាបែបនេះព្រោះដោយសារតែពួកគេនឹងកំពុងតែស្ថិតនៅក្នុងក្រោមដើមឈើលុនណារៀលឆ្នេះហើយទៅបានជាគេនឹងគឺដាក់ឈ្មោះនាងថាលុនណាហើយបន្តមករូបនឹងក៏បានសួរទៅកាន់នាងថាតើនាងនឹងគឺពេញចិត្តទៅកាន់ឈ្មោះមួយនេះដែរឬទេមកនាងក៏បានឆ្លើយទៅកាន់រូបវិញថាខ្ញុំគឺពិតជាពេញចិត្តទៅកាន់ឈ្មោះមួយនេះខ្លាំងណាស់ហើយចាប់ពីពេលនេះទៅខ្ញុំនឹងធ្វើការហៅឈ្មោះរបស់នាងឈ្មោះលុនណារហូតហើយតមកយើងកម្មដល់នៅក្នុងពេលយប់ឡើងពេលដែលពួកគេកំពុងតែអង្គុយកាត់ភ្លើងនឹងពេលនោះរូបក៏បានក្រោកឈរឡើងហើយគេនឹងក៏បានដើរចេញពីលុនណាបន្តិចតែនៅពេលដែលលុនណាគឺបានសម្លឹងមើលទៅកាន់គុំព្រៃដែលនៅជិតនោះនាងក៏បានសម្លឹងមើលទៅកាន់ទីនោះហើយគឺមានបិសាចប្រមាណក្បាលដែលនៅទីនោះពេលនោះលុនណាក៏បានឃើញកបិតនៅជិតនោះហើយបន្តមកបិសាចទាំងអស់នោះក៏បានបើកការវិវហាទៅកាន់នាងតែនៅពេលដែលពួកវាគឺបានបើកការវិវហាទៅកាន់លុនណានឹងសាំតែលុនណាគឺបានប្រើប្រាស់នៅកូនកបិតមួយនោះហើយបានធ្វើការសម្លាប់ទៅកាន់ពួកបិសាចទាំងអស់នោះហើយបន្តមកក៏បានធ្វើឲ្យបិសាចដែលលុនណាគឺបានសម្លាប់នឹងបានខ្ទេចទៅចំកន្លែងដែលពួកគេនឹងគឺបានបង្កាត់ភ្លើងបន្តមកក៏បានធ្វើឲ្យភ្លើងដែលពួកគេគឺបានបង្កាត់នឹងគឺត្រូវបានរលត់តែឯរូបរបស់យើងវិញគេនឹងក៏បានមើលឃើញនៅសកម្មភាពអំបញ្ញផងដែរបន្តមករូបក៏បាននឹងថាតើក៏ពិតទៅលុនណានឹងគឺមិនមែនជាទេសកលធម្មតានោះទេរូបនឹងក៏បានកត់ស្គាល់បញ្ញមិញថានឹងក៏បានដឹងមុនអំពីអ្វីដែលរៀបនឹងកើតឡើងបញ្ញមិញនេះពេលនោះក៏ស្រាប់តែលុនណានឹងក៏បានរត់ចូលមកនិយាយសុំទោសទៅកាន់រូបហើយនេះគឺបានធ្វើឲ្យកន្លែងបង្កាត់ភ្លើងរបស់ពួកគេនឹងគឺត្រូវបានរលត់តែរូបនឹងក៏បានឆ្លើយថាវានឹងគឺមិនអីនោះទេហើយរូបនឹងក៏បានឃើញថាបញ្ញមិញខ្ញុំគឺបានឃើញនៅការប្រយុទ្ធគ្នារបស់នាងតមករូបនឹងក៏បានសួរទៅកាន់លុនណាថាតើនាងនឹងគឺមាននៅ skill វេទមន្តអីដែរឬទេហើយលុនណានឹងក៏បានឆ្លើយតបទៅកាន់រូបវិញថាខ្ញុំនឹងគឺមាននៅ skill មួយដែលនោះគឺជា skill វាយតម្លៃបន្ទាប់ពីបានលឺលុនណាគឺបាននិយាយប្រាប់ទៅកាន់គេចឹងក៏បានធ្វើឲ្យរូតនឹងគឺមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់មករូតក៏បាននិយាយប្រាប់ទៅកាន់លុនណាថានាងនឹងទេ skill វាតម្លៃរបស់នាងគឺជា skill មួយដែលកម្រខ្លាំងណាស់ហើយនៅលើពិភពមួយនេះគឺមានតែនាងម្នាក់ប៉ុណ្ណោះដែលមាននៅ skill វាតម្លៃមួយនេះនោះរូតនឹងក៏បាននិយាយទៅកាន់លុនណាថាតើនាងនឹងគឺអាចវាតម្លៃ skill របស់ខ្ញុំដែរឬទេហើយលុនណានឹងក៏បានយកព្រមដោយគេនឹងគឺបានចាប់ដៃរបស់រូតបន្ទាប់មកលុនណាក៏ចាប់ផ្ដើមនិយាយអំពី skill របស់រូតហើយនាងនឹងគឺបាននិយាយថា skill របស់រូតគឺពិតជាអស្ចារ្យខ្លាំងណាស់ដោយគេនឹងគឺមាននៅ skill ការពារហើយរូតនឹងគឺមានជាមួយនឹងភាពរឹងមាំឬជាមួយនឹងភាពស៊ាំហើយ skill របស់រូតគឺពិតជាល្អខ្លាំងណាស់នៅក្នុងការបាក់មុខនិងការពារអូខេអ្នកទាំងអស់គ្នាចឹងសាច់រឿងរបស់យើងនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាតាំងពីដើមរហូតដល់ចប់យ៉ាងមិនដែរអ្នកទាំងអស់គ្នាសម្រាប់រឿងមួយនេះតើវាល្អមើលដែរឬទេអញ្ចឹងអ្នកទាំងអស់គ្នាស្ដាប់នឹងការសម្ដែងរបស់ខ្ញុំជាមួយនឹងសាច់រឿងមួយនេះហើយអ្នកទាំងអស់គ្នានឹងគឺមានអារម្មណ៍យ៉ាងម៉េចដែរបន្ទាប់ពីមើលរឿងនេះហើយអ្នកទាំងអស់គ្នាគឺអាច comment បញ្ចេញនៅអារម្មណ៍របស់អ្នកគ្នាប្រាប់ខ្ញុំបានអូខេហើយចឹងវីដេអូរបស់ខ្ញុំនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេចឹងយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបាយ